រឿង4យ៉ាងដែលអាចរារាំងអ្នកពីការសន្សំប្រាក់យកល្អគួរតែកែទម្លាប់នេះចោលមានរឿងខ្លះដែលមនុស្សជាច្រើនគិតថាធ្វើទៅអាចសន្សំលុយបានច្រើនប៉ុន្តែផ្ទុយទៅវិញវាកាន់តែធ្វើឲ្យចំណាយខ្ជះខ្ជាយជាងមុនដោយមិនដឹងខ្លួននៅក្នុងវីដេអូនេះគឺជារឿង4យ៉ាងដែលរារាំងអ្នកពីការសន្សំប្រាក់យកល្អគួរតែកែទម្លាប់នេះចោលបើចង់សល់លុយខ្លះនឹងគេមុននឹងបន្តទស្សនាវីដេអូនេះសូមបងប្អូនជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលាទី1បានបញ្ចុះតម្លៃវាជាការប្រសើរណាស់ក្នុងការទិញអីវ៉ាន់ជាមួយនឹងបានបញ្ចុះតម្លៃតែទោះជាយ៉ាងណាក៏ដោយប្រសិនបើអ្នកមិនអនុវត្តតាមគោលការណ៍ជាលក្ខទេការសន្សំនឹងមានឥទ្ធិពលផ្ទុយជាមួយនឹងការគិតដែលថាអ្នកអាចទិញផលិតផលក្នុងតម្លៃល្អជាមួយបានបញ្ចុះតម្លៃទាំងនោះអ្នកនឹងងាយធ្លាក់ចូលទៅក្នុងការទិញរបស់ដែលមិនចាំបាច់ព្រោះគិតថាវាថោកតែចុងក្រោយបែរជាទិញមកទុកចោលទី2លោភលន់នឹង discount មនុស្សតែងតែមានទំនោរជ្រើសរើសផលិតផលដែលមានលក្ខណៈស្រដៀងគ្នាប៉ុន្តែក្នុងតម្លៃថោកជាងអ្នកគិតថាទិញរបស់ដែលមានបញ្ចុះតម្លៃនឹងចំណេញតែប្រហែលជាអ្នកភ្លេចគិតថាបើរបស់នោះល្អគេនឹងមិនបាច់បញ្ចុះតម្លៃទេដរាបណាវាខូចគុណភាពឬចិត្តហួសដលេតែប៉ុណ្ណោះទី3ចាយមិនចេះគិតវាដូចជាអ្នកចង់ទិញឧបករណ៍មួយមកប្រើប្រាស់ប៉ុន្តែពេលទៅដល់ផ្សារទំនើបអ្នកបែរជាចង់ទិញនេះទិញនោះបន្ថែមទៀតចុងក្រោយអ្នកអស់ប្រហែល10មុខនេះហើយគេហៅថាមិនគណនាការចំណាយទុកមុនចេះតែចាយដោយគ្មានមូលហេតុច្បាស់លាស់ទី4ចំណាយច្រើនលើរបស់លម្អអ្នកត្រូវដឹងថាអ្នកណាក៏ចង់ស្អាតអ្នកណាក៏ចង់ល្អដែរតែបើអ្នកយកលុយទៅទិញតែរបស់ល្អដូចជាសម្លៀកបំពាក់ឬគ្រឿងតុបតែងខ្លួនវានឹងធ្វើឲ្យអ្នកចាយលុយអស់ពីខ្លួនគ្មានលុយឯណាសល់សម្រាប់ការសន្សំនោះទេដូច្នេះហើយរបស់ខ្លះបើគ្រប់គ្រាន់ហើយគួរតែប្រាក់ទិញសិនដល់យកលុយនោះទៅសន្សំទើបថ្ងៃក្រោយមានលុយជាប់នឹងខ្លួនច្រើនប្រសិនបើលោកអ្នកបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍និងផ្ដល់ចំណេះដឹងដល់អ្នកទាំងអស់គ្នាសូមជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត